អបាយភូមិមានអីខ្លះមាននរកប្រេតអសុរកាយដេរិឆានមានណាមាន4ហៅថាអបាយភូមិអញ្ចឹងឆ្លងទៅពីណាចាំទៅប្រព្រឹត្តអកុសលចិត្ត12ទៅទៅនងហើយអកុសលចិត្ត12បានន័យថាម៉េចថាចិត្តជាអកុសលចិត្តបាបចិត្តប្រកបដោយអំពើអាក្រក់នឹងហៅថាអកុសលចិត្តឆ្លងតាមនឹងទៅហើយអបាយភូមិហ្នឹងនៅក្នុងហ្នឹងមានអីខ្លះមានលោភមូលចិត្ត8ទោសៈមូលចិត្ត2មោហៈមូលចិត្ត2ឃើញទេអាហ្នឹងឆ្លងតាមហ្នឹងទៅហ่ะលោភមូលចិត្ត8លោករាប់លោកថាសោមនស្សៈថាកតៈទិដ្ឋិតតៈអសង្ខារិកៈណាសមយុត្តៈអសង្ខារិកៈអញ្ចឹងលោកថាម៉េចថាលោភមូលចិត្តណាចិត្តប្រកបទៅដោយលោភៈចិត្តប្រកបដោយសេចក្តីលោភហ្នឹងណាចិត្តប្រកបដោយសេចក្តីលោភប្រកបទៅដោយអីថាលាយឡំទៅដោយសោមនស្សវេទនាប្រកបទៅដោយទិដ្ឋិ2គឺសាសតទិដ្ឋិ1ឧឆេតទិដ្ឋិ1សាសតទិដ្ឋិយល់ថាម៉េចយល់ថាសត្វស្លាប់ទៅវាទៀងមនុស្សកើតទៅជាមនុស្សយល់ថាអញ្ចឹងគោស្លាប់ទៅកើតជាគោក្របីយល់ថាទៅជាក្របីអញ្ចឹងទៅអាហ្នឹងថាទៀងអញ្ចឹងមិនអាស្រ័យដោយកម្មមួយទៀតឧឆេតទិដ្ឋិយល់ថាសត្វស្លាប់ទៅសូន្យណាថាសូន្យអត់មានកើតទៀតអត់មានបដិសន្ធិអាហ្នឹងណាគេហៅថាឧឆេតទិដ្ឋិយល់ឃើញអញ្ចឹងណាអញ្ចឹងនៅក្នុងលោភមូលចិត្តហ្នឹងវាមានដល់8នោះមានដល់8ក្នុងហ្នឹងវាមានសោមនស្ស4សោមនស្សជាសោមនស្សវេទនា4ឧបេក្ខាវេទនា4បាទណាប្រកបដោយទិដ្ឋិ2នៅក្នុងសោមនស្សប្រាសចាកទិដ្ឋិ2ហ្នឹងហើយក្នុងសោមនស្សហ្នឹងក្នុងឧបេក្ខាប្រកបដោយទិដ្ឋិ2ប្រាសចាកទិដ្ឋិ2ក្នុងសោមនស្សមានអ្នកដឹកនាំ2អត់មានអ្នកដឹកនាំ2ការធ្វើអំពើហ្នឹងអដល់ទៅឧបេក្ខាវេទនាក៏ដូចគ្នាប្រកបដោយអ្នកដឹកនាំ2អត់មានអ្នកដឹកនាំ2ដូចគ្នាវាទៅជា8ចិត្តហ្នឹងណាប៉ុន្តែចិត្តហ្នឹងប្រព្រឹត្តលោភៈណាមានអ្នកដឹកនាំខ្លះអត់មានអ្នកដឹកនាំខ្លះធ្វើខ្លួនឯងផងខ្លះអត់មានអ្នកធ្វើទេអត់មានអ្នកដឹកនាំធ្វើខ្លួនឯងហ្មងគ្រាន់តែថាលោភៈមូលចិត្ត8នេះវាបាបហ្នឹងវាខុសគ្នាបន្តិចតួចទេបើយើងពីផលបាបបើយើងពីផលបាបវិញណាបដិសន្ធិនៅឯណាអាហ្នឹងអកុសលចិត្ត12នោះនៅក្នុងអហេតុកចិត្តលោកថាឧបេក្ខាសហកតសន្តិរណចិត្តជាអកុសលវិបាកណាជាអកុសលវិបាកដោយអំណាចនៃការប្រព្រឹត្តនៅអកុសលចិត្តនោះវាទៅណាវាទៅជាកើតក្នុងបេតវិស័យទៅជាពពួកប្រែតណាលោភៈទៅនងទៅនងបដិសន្ធិវិញ្ញាណទី1ហ្នឹងវាទៅនងបាទដល់អំណាចនៃការប្រព្រឹត្តអកុសលចិត្តអាហ្នឹងលោភមូលចិត្ត8ដល់ទោសៈមូលចិត្ត2ណាទោសមូលចិត្ត2ទោមនស្សៈសហកតៈអាហ្នឹងគឺថាបដិខៈវិញណាបដិខៈសមយុត្តអសង្ខារិកៈអញ្ចឹងនិយាយដល់ទោសៈម្ដងទោសមូលចិត្តនេះវាឡំជាមួយនឹងទោមនស្សវេទនាទោសហើយវេទនានឹងសោយនៅទោសទៅទៀតទោមនស្សទៅទៀតទោមនស្សហ្នឹងចិត្តមិនដឡងអីចិត្តអាក្រក់តើចិត្តទោមនស្សចិត្តទោមនស្សណាហ្នឹងអញ្ចឹងប្រកបដោយភាពថ្នាំងថ្នាក់គេថាថ្នាំងថ្នាក់ណាបដិខៈហ្នឹងគឺថ្នាំងថ្នាក់បងថ្នាំងថ្នាក់ថ្នាំងថ្នាក់នឹងក្នុងការធ្វើអ្វីអ្វីផ្សេងថ្នាំងថ្នាក់មិនសบายទេយល់ណាអាហ្នឹងគេហៅទោសមូលចិត្តហើយមានអ្នកដឹកនាំមួយអត់មានអ្នកដឹកនាំមួយអញ្ចឹងទោសៈហ្នឹងនាំសត្វទៅឯណាអបាយភូមិទៀតទៅណានរកនោះណាទៅនរកហើយលោភៈទៅប្រែទោសៈទៅនរកហើយចុះមោហៈឧបេក្ខាសហកតៈនោះវិជ័យកិច្ឆាអាហ្នឹងគឺថា ឧបេក្ខាវេទនាអានឹងលេលំដល់អីថាប្រកបដោយវិជ័យកឆាប្រកបដោយការសង្ស័យប្រកបដោយការសង្ស័យអាមួយទៀតរវើរវាយអញ្ចឹងមោហមូលចិត្តពីរហ្នឹងទៅណាបដិសន្ធិវិញ្ញាណនៅក្នុងនោះលោកថានាំសត្វទៅបដិសន្ធិនៅក្នុងអត្តភាពជាដេរឆានឃើញទេហ្នឹងបីប្រេតនរកដេរឆានហើយចុះអសុរកាយបងពីអីមានអ្នកណាមានអ្នកមានអ្នកពីណាមានអ្នកថាបើអញនឹងវាគ្រាន់នេះគេអញនឹងវាខ្លាំងអញនឹងវាមិនបាច់ចាំទៅរៀនធម៌មិនបាច់ចាំទៅស្អីទៅខ្លាំងទាំងអស់កាយយល់ងាយងាប់ទៅទៀតនោះអញ្ចឹងគេថាមានអ្នកណានៅទៅនេះមិនសុកនៅទៅនោះមិនសុកអាហ្នឹងសិតតែមានអ្នកហើយវាខ្លាំងជាងគេឬក៏អន់ជាងគេក៏មានអ្នកដែរអញ្ចឹងនាំសត្វទៅឯណានោះអាហ្នឹងទៅអសុរកាយពពួកអ្នកតាពពួកព្រាយពពួកខ្មោចបិសាចដែលមានឫទ្ធិមានអំណាចហ្នឹងលោកហៅថាអសុរកាយដែលញោមញាតខាងធ្លាប់ឃើញខ្មោចលងអីណារុនដើមឈើឲ្យឃើញនេះឲ្យឃើញនោះអាហ្នឹងពួកអសុរកាយហើយបងណាពួកអសុរកាយពួកប្រេតពួកឃ្លានអត់មានអាហារហូបចុកអីត្រឹមត្រូវដូចគេទេឃ្លានណាស់អាហ្នឹងពពួកប្រេតនោះពពួកនរកឆេះនៅក្នុងភ្លើងនរកគិតទៅពីឆេះទៅមកក្នុងផ្ទះនរកពពួកដេរឆានញោមឃើញហើយគេប្រើប្រាស់របៀបបាច់របៀបបាច់គោក្របីអីហ្នឹងអាដល់ពេលពពួកអសុរកាយពពួកខ្មោចព្រាយបិសាចពពួកអ្នកតាពពួកអីហ្នឹងហើយគេហៅថាអសុរកាយអាហ្នឹងមានរិទ្ធណាតែម្ដងឲ្យឃើញចេះម្ដងឲ្យឃើញចោះហ្នឹងគេហៅថាពពួកអសុរកាយនឹងបរិសន្ធិវិញ្ញាណទៅឯហ្នឹងណាអបាយភូមិទាំង4អាហ្នឹងបដិសន្ធិវិញ្ញាណទី1សន្តិរណៈឧបេក្ខាសហកតៈសន្តិរណៈចិត្តជាអកុសលវិបាកជាផលអាក្រក់ផលជាអកុសលទៅទៅហ្នឹងដោយអំណាចអកុសលចិត្ត12ហ្នឹងហើយអាហ្នឹងទៅអបាយភូមិហើយផ្លូវតាមហ្នឹងចុះទី2ទៀតលោកថាឆ្លងទៅមនុស្សផ្លូវឆ្លងទៅទៀតហ่ะឆ្លងពីមនុស្សទៅមនុស្សនៅឆ្លងយ៉ាងណាឆ្លងឆ្លងពីមនុស្សទៅមនុស្សហើយឆ្លងពីមនុស្សទៅមនុស្សថាឆ្លងដល់អីទៀតអញ្ចឹងលោកថាលក្ខណៈឆ្លងក្នុងសុគតិភពនោះមនុស្សផងទេវតាផងលោកនិយាយអំពីកុសលថ្នាក់ទានកុសលថ្នាក់សិលកុសលថ្នាក់ទានកុសលថ្នាក់សិលដែលអាចចម្លងឲ្យទៅជាមនុស្សឬទេវតាបានទៅឋានមនុស្សឬទៅឋានសួគ៌ហ្នឹងដែលយើងនិយាយសាមញ្ញយើងធ្លាប់ឮថាឲ្យបានទៅកាន់សុគតិភពចុះណារាប់មនុស្សមួយទេវតា6ជាន់ទេវតា6ជាន់បើនិយាយពីសត្វវិញនៅក្នុងបរិសន្ធិវិញ្ញាណទី2លោកហៅថាឧបេក្ខាសហកតៈសន្តិរណៈជាកុសលវិបាកជាកុសលវិបាកបានន័យថាផលជាកុសលណាផលជាកុសលឲ្យកើតនៅក្នុងសុគតិអហេតុកសត្វនៅក្នុងនឹងសត្វពមានសុគតិអហេតុកសត្វមានទ្វិហេតុកសត្វបើណាទ្វិហេតុកសត្វនោះដោយអំណាចនៃមហាកុសលដែលយើងបំពេញទានដែលយើងបំពេញសិលហ្នឹងវាទៅហ្នឹងវាទៅជាមនុស្សក៏ប៉ុន្តែបែងចែកទៅបែងចែកបើបែងចែកហ្នឹងបែងចែកសត្វហ្នឹងសុគតិអហេតុកសត្វលោកថាជាសត្វដែលកើតក្នុងសុគតិបើជាមនុស្សមនុស្សយ៉ាងម៉េចព្រោះមនុស្សមិនដូចគ្នាទេមនុស្សខ្លះមានកាយសម្បទាគ្រប់គ្រាន់មានដៃមានជើងមានអីគ្រប់គ្រាន់តែខ្លះពិការពីកំណើតមានកោមានថ្លង់មានខ្វាក់មានខ្វាន់មានអីចឹងទៅណែខ្លះជើងក្បាល2ចឹងទៅណាខ្លះជើង3ចឹងទៅខ្លះដៃ4ខុសគ្នាចឹងណាអាហ្នឹងនិយាយពីលក្ខខណ្ឌពិការពីកំណើតពីកំណើតអាហ្នឹងគេហៅថាសុគតិអហេតុកាសត្វសត្វប្រព្រឹត្តយ៉ាងម៉េចថាអ្នកនោះកាលនៅជាមនុស្សប្រព្រឹត្តបុណ្យកុសលមិនស្អាតមិនល្អធ្វើដោយបខំធ្វើទាំងទើសធ្វើទាំងតល់ធ្វើដោយ ចិត្តនឹងជាលោភៈចិត្តជាទោសៈចិត្តជាមោហៈធ្វើអញ្ចឹងណាចិត្តហ្នឹងគឺថាធ្វើចិត្តមិនល្អណាចិត្តមិនល្អទេទៅដល់វត្តឃើញព្រះសង្ឃទិសព្រះសង្ឃណាឃើញអាចារ្យទិសអាចារ្យឃើញដូនជីទិសដូនជីតាជីគេណាអាហ្នឹងហើយធ្វើចិត្តទៅធ្វើទៅលះបង់គេអញ្ចឹងដែរក៏ប៉ុន្តែចិត្តវាមិនស្អាតមិនល្អដោយកាយដោយវិញ្ញាណហ្នឹងចិត្តហ្នឹងមិនស្អាតទេដល់ពេលកើតទៅមកទៅណាក្នុងសុគតិអហេតុកសត្វបានន័យថាមានកាយសម្បទាមិនគ្រប់គ្រាន់ណាអាហ្នឹងលក្ខខណ្ឌពីកណើតមកមានគោមានថ្លង់មានពិការដៃជើងអាការៈណាមួយអញ្ចឹងទៅអាហ្នឹងព្រោះខាងលើគេហៅថាអបាយៈអហេតុកសត្វអាហ្នឹងគេថាក្នុងអបាយភូមិត្មងហើយនេះនៅកើតជាមនុស្សអីចឹងដែរក៏ប៉ុន្តែពពួកមនុស្សដែលលក្ខណៈមួយមិនមានកាយសម្បទាគ្រប់គ្រាន់ខ្លះទៅគេថាអត់គ្រប់ទឹកហ្នឹងទឹក9ហ្នឹងកុំឆ្ងល់ថាធ្វើបន់អីញោមញាតិកុំឆ្ងល់កុំឆ្ងល់ថាធ្វើបន់អីបានវាចឹងតែអ្នកធ្វើបន់មិនស្អាតដោយលោភៈដោយទោសៈដោយមោហៈចិត្តមិនស្អាតមិនល្អចិត្តទ្រឹស្មោក៏ប៉ុន្តែធ្វើចឹងដែរមិនធ្វើទាំងបខំចឹងទៅបខំខ្លាំងបានធ្វើចឹងទៅធ្វើទាំងទឹះធ្វើទាំងតចឹងទៅសម្ដីអាក្រក់ដាក់គេចឹងទៅនេះកើតមកអញ្ចឹងកើតមកគឺបញ្ញាអញ្ចឹង